អតីតនាយករដ្ឋមន្ត្រីអង់គ្លេសអាងថាលោកពូទីនធ្លាប់គំរាមវាយប្រហារគ្រប់លោកដោយមីស៊ីលអតីតនាយករដ្ឋមន្ត្រីរបស់ចក្រភពអង់គ្លេសលោកបូរីចនសុន បាននិយាយថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានគំរាមលោកជាមួយនឹងការវាយប្រហារដោយមីស៊ីលអំឡុងពេលការសន្តិភាពតាមទូរសាពមុនពេលក្រុងមូស្គូបើកការឈ្លានពានលើប្រទេសអ៊ុយក្រែននៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មាន BBC សម្រាប់ភាពយន្តឯកសារមួយលោកចនស៊ុនបានឲ្យដឹងថាមេដឹកនាំរុស្ស៊ីបានសួរលោកអំពីអនាគតរបស់អ៊ុយក្រែនក្នុងការចូលរួមក្នុងអង្គការ NATO ដោយលោកបានឆ្លើយតបថាអ៊ុយក្រែននឹងមិនចូលរួមជាមួយ NATO ក្នុងរយៈពេលដល់ក្រោយខាងមុខនេះទេការថតទីបាយនេះត្រូវបានធ្វើឡើងបន្ទាប់ពីអឌិតមេដឹកនាំអង់គ្លេសរូបនេះបានប្រមានថាសង្គ្រាមនិងខ្ល ਾਇ ជីភមហាតរាយរបស់ពិភពលោកក្នុងអំឡុងពេលនៃការសន្តិនិកនៅក្នុងខែកុម្ភៈឆ្នាំ2022លើបិនុសលោកចនស៊ុនក៏បានប្រមានលោកពូទីនថាការឈ្លានពានអ៊ុយក្រែននឹងនាំទៅរកការដាក់តន្តកម្មរបស់លោកខាងលិចនិងការដាក់ពង្រីទិហា NATO បន្ថែមទៀតនៅតាមព្រំដែនរុស្ស៊ីលោកបានថ្លែងយ៉ាងដូចនេះថា ត្រង់ចំណុច1 លោកពូទីនបានកំរាមខ្ញុំឲ្យលើកឡើងថាលោកបូរីសខ្ញុំមិនចង់ធ្វើឲ្យលោកឈឺចាប់ទេប៉ុន្តែដោយប្រើមីស៊ីលវាចំណាយពេលត្រឹមតែ1នាទីប៉ុណ្ណោះប៉ុន្តែខ្ញុំគិតថាដោយស្ដាប់តាមសំឡេងរបស់លោកពូទីននៅពេលនោះគឺគាត់គ្រាន់តែនិយាយលេងជាការឆ្លើយតបទៅនឹងការជំរុញរបស់ខ្ញុំឲ្យរូបលោកត្រឡប់ចូលຕົកចោចចាចវិញប៉ុណ្ណោះទំនិញទំនងរវាងទីក្រុងមូស្គូនិងទីក្រុងឡុងបានធ្លាក់ចុះដល់កម្រិតទាបបំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍ what សំបីតែមុនពេលដែលរុស្ស៊ីចូលលុកលុយអ៊ុយក្រែនក៏ដោយបន្ទាប់ពីការបំពល់អតីតចារកម្មរុស្ស៊ីលោកសឺជី ಸ್ គ្រីប៉ាល់ នៅទីក្រុងសាលីប៊រីរបស់ចក្រភពអង់គ្លេសក្នុងឆ្នាំ2018កូនបញ្ជាក់ថាលោកចនស៊ុនបានចោះចេញពីតំណែងកាលពីខែកញ្ញាឆ្នាំ2021បន្ទាប់ពីមានរឿងអាស្រូវជាបន្តបន្ទប់បានព្យាយាមបង្កើនតំណាក់ទំនងរវាងទីក្រុងលុងជាមួយទីក្រុងគៀវដោយបានខ្លាយជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់អ៊ុយក្រែនក្នុងចំណោមប្រទេសលោកខាងលិចដីទីទៀតខណៈពេលកំពុងកាន់តំណែងលោកបានបំពេញទស្សនកិច្ចនៅទីក្រុងគៀវជាច្រើនដងនិងធ្វើការសន្តិភាព តាមទូរសាព្ទជាមួយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy ជាញឹកញាប់ផងដែរ